ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Facebook Page និង Channel របស់ខ្ញុំ Cooking with Sophia ហើយថ្ងៃនេះគឺខ្ញុំមកចែករំលែកពីរបៀបធ្វើបង្អែមត្រសក់ស្រូវបែបជាជាក់ដែលយើងញ៉ាំជាមួយនឹងខ្ទិះដូងរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនទែនដោយសារតែមេឃនៅតែបន្តក្តៅដល់ពេលអញ្ចឹងចង់ទៅរកអីញ៉ាំជាក់ហ្នឹងឯងហើយសម្រាប់មកមើលត្រសក់ស្រូវរបស់យើងវិញត្រសក់ស្រូវរបស់ខ្ញុំនេះគឺទុំល្អខ្លាំងមែនទែនជាត្រសក់ស្រូវខ្មែរយើងពេលទៅទុំទៅគឺឈ្ងុយពេញផ្ទះហ្មងតោះតែទុំឈ្ងុយពេញផ្ទះចឹងបានយកមកធ្វើបង្អែមឆ្ងាញ់ហើយសាច់ត្រសក់ស្រូវយើងគឺស្អិតល្មួតណាបើយកអាត្រសក់ស្រូវផុយៗក៏ញ៉ាំបានសុខឆ្ងាញ់ដែរហើយយើងចិតសម្អាតវាស្អាតបែបហ្នឹងមកហើយកាត់ពុំតូចៗមកល្មមទៅយើងរៀបវាដាក់ប្រអប់បែបនេះទៅហើយយើងពេលដែលចិតហើយអស់ហ្នឹងបងប្អូនយកវាទៅដាក់ក្លាសេក្នុងទូទឹកកកឲ្យត្រជាក់សិនព្រោះយើងត្រូវការញ៉ាំត្រជាក់ៗអញ្ចឹងតោះក្លាសេត្រជាក់សិនមិនញ៉ាំឆ្ងាញ់ឥឡូវសក់ស្រូវចិតរួចហើយយើងដាក់វាក្លាសេក្នុងទូទឹកកកចោលសិនទៅហើយយើងមកធ្វើទឹកខ្ទិះសម្រាប់ទឹកខ្ទិះវិញគឺយើងប្រើខ្ទិះដូងខ្ទិះដើមលាយខ្ទិះចុងចំនួន1លីត្រឬក៏ស្មើនឹង4ខាប់ហើយស្ករសគឺខ្ញុំប្រើចំនួនកន្លះចានចង្កឹះឬក៏ស្មើនឹង15ស្លាបព្រាបាយតែយើងវាល់វាស្មើស្មើណាបន្ទាប់មកយើងដាក់អំបិលចិតមួយស្លាបព្រាកាហ្វេស្ករសចំនួន3ស្លឹកដាក់ឲ្យខ្ទិះដូងយើងកាន់តែមានក្លិនឈ្ងុយហើយបងប្អូនបន្តកូរវាឲ្យស្ករនឹងវាលាយសព្វល្អដើម្បីកុំឲ្យវាខ្លោចបាតហើយយើងរងចាំឲ្យខ្ទិះនឹងពុះទៅពេលដែលខ្ទិះពុះហើយយើងបិទភ្លើងភ្លាមមិនឲ្យងាស់វាយូរកាលណាងាស់យូរវាធ្វើឲ្យខ្ទិះយើងលែងឈ្ងុយពេលដែលបិទភ្លើងរួចហើយយើងទុកខ្ទិះនៅឲ្យចុះត្រជាក់សិនបើបងប្អូនមានពេលពេលដែលខ្ទិះត្រជាក់ហើយអាចយកទៅក្លាសេក្នុងទូទឹកកកបន្តិចក៏បានហើយបន្ទាប់មកយើងមានមៀនជាមួយនឹងខ្នុរសម្រាប់មៀនវិញបងប្អូនប្រើមៀនខ្មែរយើងបានឈ្ងុយជាពិសេសគឺមៀនកោះកបីយើងប្រើទៅគឺវាឈ្ងុយជួយឲ្យទឹកខ្ទិះយើងកាន់តែមានក្លិនឈ្ងុយហើយបងប្អូនប្រើបរិមាណប៉ុណ្ណាក៏បានដែរទៅតាមចំណូលចិត្តណាយើងមានច្រើនដាក់ច្រើនមានតិចដាក់តិចហើយមានរបស់យើងនេះបងប្អូនចង់ដាក់ទាំងមូលឬខ្ញុំក៏បានឬមួយក៏ឆ្កឹះយកគ្រាប់ចាញ់ហ្មងក៏បានដែរតែខ្ញុំគឺដាក់ទាំងមូលឲ្យវាស្អាតចឹងណាហើយខ្នោក៏ដូចគ្នាបងប្អូនដាក់ច្រើនដាក់តិចតាមចូលចិត្តខ្ញុំប្រើខ្នោដែលបកឲ្យស្អាតចំនួន2ខាំព្រោះកូនខ្ញុំក៏ចូលចិត្តញ៉ាំសាច់ខ្នោហ៎ចឹងហើយយើងយកខ្នោហ្នឹងមកហាន់ជាសរសៃតូចៗមកល្មមកុំឲ្យតូចពេកពេលដែលយើងរៀបចំផ្លែឈើយើងរួចរាល់ហ្នឹងទឹកខ្ទិះយើងគឺអត់តន់ចុះត្រជាក់ខ្លាំងទេវានៅអ៊ុនៗណាប៉ុន្តែខ្ញុំនឹងដាក់សាច់ខ្នុរចូលខ្លះដើម្បីបង្កើនក្លិនឈ្ងុយនៅក្នុងទឹកខ្ទិះដូងរបស់យើងមានក៏ដូចគ្នាខ្ញុំដាក់ចូលទៅខ្លះដែរដើម្បីឲ្យទឹកខ្ទិះយើងកាន់តែមានក្លិនឈ្ងុយហើយសម្រាប់ទឹកខ្ទិះរបស់ខ្ញុំនេះគឺរសជាតិអត់ប៉ែនខ្លាំងទេរសជាតិឡមឡមទេពេលដែលយើងបន្ថែមមៀនហើយនឹងខ្នុរចូលទៅវាកើនរសជាតិផ្អែមបន្តិចហើយក្លិនគឺឈ្ងុយខ្លាំងមែនទែនឥឡូវគ្រឿងផ្សំផ្អែមត្រសក់ស្រូវរបស់ខ្ញុំគឺរៀបចំរួចរាល់អស់ហើយបងប្អូនយកត្រសក់ស្រូវដែលយើងខ្លះទៅសេត្រជាក់ជាក់នេះយកមកកាត់ជាដុំតូចៗបន្ថែមទៀតមកហើយយើងបន្ថែមជាមួយនឹងខ្នុរជាមួយនឹងមៀនឬក៏ផ្លែឈើស្រស់ផ្សេងៗទៀតគឺបានតាមចំណូលចិត្តគឺខ្ទិះដូងហ្នឹងគឺស្រូបជាមួយនឹងផ្លែឈើអីក៏ត្រូវដែរហើយបងប្អូនអ្នកចូលចិត្តផ្អែមគឺយើងអាចបន្ថែមជាមួយទៅដល់គូខាប់បន្ថែមទៀតបានណាប៉ុន្តែសម្រាប់ខ្ញុំគឺប៉ុណ្្នឹងមកល្មមហីហើយយើងបន្ថែមតកកទៀតទៅជាក់ជាក់ដល់បេះដូងតែម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួរឬយោបល់អាច comment នៅខាងក្រោមវីដេអូបានសម្រាប់បងប្អូនថ្មីថ្មីសូមជួយ Subscribe Channel YouTube និង Follow Page ពីខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ